예수님께서 나에게 맡아주셨고 저렇게 나에게 Genisai dak dai oi lun skok ni Genisai roi chran oi on so lan bon Pro ko ko tam som sna on man dai yo flek ma phom min tai phom dai on hin da chat ka Lek ma bon bae dong on kom ka dai Pe chngai te a rom pho pha tam khyo ចាប់មានស្នេហ៍ពីភូមិលោកប្រងបងប្រងស្មានមិនដល់ទុកកង្វល់ក៏រលីក្រំស្នាមញញឹមមានវ័យវ័យមិនស្មានមានបងបែដងក្រងទៀតស្នេហ៍ដៃទាំងពីរចង់ស្រែងគ្នាដើរគ្រប់កន្លែងចង់អូនប្រងតែម្លងគ្រប់គ្នាឲ្យពួកគេខាញ់ឲ្យច្រើនណាស់ថារូបអូនមានសំណាងបានដងជាគូទោះជាយើងក៏គ្នាត្រឹមពេលខ្លីតែបីដូចក៏គ្នាពីជាតិមុនព្រោះអារម្មណ៍យើងតែមួយព្រមព្រៀងគ្នាតែយើងរលូនអរគុណជូនអើយអូនរួចឆ្ងាយពីបែកកាលេខមេបងមេដងអូនកងក្ដៅពេលឆ្ងាយទៅអារម្មណ៍ហោហើរតាមខ្យល់ចាប់មានស្នេហ៍ពីភូមិលោកស្រងបងប្រងស្មានមិនដល់ទុកកង្វល់ក៏រលីក្រំស្នាមញញឹមមានវ័យវ័យមិនស្មានមានបងមេដងក្រំពីសាស្នេហ៍ដៃទាំងពីរចង់ស្រែងគ្នាដើរគ្រប់កន្លែងចង់អូនត្រឹមតែមនុស្សគ្រប់គ្នាឲ្យពួកគេឃើញឲ្យច្រើនណាស់ថារូបអូនមានសំណាងបានដូចជាគូមុនជាយើងក៏គ្នាត្រឹមពេលខ្លីតែបីដូចលោកក៏គ្នាពីជាតិមុនព្រោះអារម្មណ៍យើងតែមួយព្រមទាំងគ្នាតែយើងរលូនអរគុណជូនឲ្យអូនរួចឆ្ងាយពីបែកកាមានវ័យវ័យមិនស្មានមានបងមេដងក្រុងទៀតសាស្នេហាដៃទាំងពីរចង់ស្រែងគ្នាដើរគ្រប់កន្លែងចង់អូនត្រឹមតែមនុស្សគ្រប់គ្នាឲ្យពួកគេឃើញឲ្យច្រើនណាស់ថារូបអូនមានសំណាងបានដូចជាគូទោះជាយើងក៏គ្នាត្រឹមពេលខ្លីតែបីដូចលោកក៏គ្នាពីជាតិមុនព្រោះអារម្មណ៍យើងតែមួយព្រមទាំងគ្នាតែយើងរលូនអរគុណជូនឲ្យអូនរួចឆ្ងាយពីបែកកាសូមអរគុណបាទចាអរគុណ